សូមអញ្ជើញអង្គុយហើយបិទភ្នែកដើម្បីផ្ដាស់ចិត្តឋានប្រាថ្នានៅអ្វីដែលខ្លួនចង់បាននោះឲ្យវត្ថុទាំងអស់នោះបានសម្រេចដល់លោកទាំងឡាយប្រយោទេវមនុស្សសានាំងប្រយោព្រំមាននមត្តមោប្រយោនិកសតណ្ណានាំងបរិន្ទ្រិយំនមាមិហំដែលអានុភាពនេះទេវតាផងនិកផងព្រំផងទេវតាទាំងឡាយនៅឯដល់អាកាសក្តីនៅផែនដីក្តីដែលមានសេរីដល់ឧត្តមសូមអនុមោទនានៅបុណ្យដែលជារបស់ខ្ញុំហើយសូមជួយថែរក្សាលោកទាំងឡាយឲ្យបាននៅសេដីសួស្តីនិងដេចះតាំងពេលនេះតទៅទឹកប្រិតដែលលោកគិតថាជាទឹកមុននោះសូមឲ្យបានសម្រេចជាទឹកប្រិតខ្សែណាដែលលោកគិតថាជាខ្សែមុននោះសូមឲ្យបានជាខ្សែប្រិតវត្ថុលៀបគ្រឿងលៀបគ្រឿងបាញ់ទាំងឡាយសូមបញ្ជាក់ជាវត្ថុដែលបានអភិសេកឲ្យនៅប្រិតឯណាដែលយើងទាំងឡាយបានស្វាគមន៍បុគ្គលទាំងឡាយតែងប្រាថ្នានៅយុគផងនៅសម្បត្តិផងនៅសេរីផងយើងទាំងឡាយសូមស្វាគមន៍ជានិមន្តនោះថាបញ្ញាលៀបធាងមហាតេជាងវណ្ណខេតេមហាយាសាំងសព្ពសត្វតាំងតាំងសណ្ឋតោអសេសតោអត្តបរេតាំងជាតាំងប្រិតចន្តំបណមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមមានជ័យជំនះឡើងវិញទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានាំងជាយោហន្តុបរាជតោមិរសេនាភិកន្តាសមន្តាទិយសយោជនាខន្តីមេតាវិទ្យង្សេតវានិចកុមារពលាពវេសង្សរន្តោចិត្តបច្ចៈគង់វិសោតយិបរិយាបណ្ណាទិសោតាណង្ហេតាយចសុខាយចពុទ្ធតច្ចំវិសោទេតវាបរិតតំតំបណមហេដអានុភាពនេះជ័យជំនះផងទ្រព្យផងលៀបផងចូលកើតមានដល់លោកទាំងឡាយថាបកណាខ្ញុំម្ចាស់មានទេវលាជាមួយនឹងបងប្អូនទាំងអស់ក្នុងអារាមនេះត្រឹមតែម៉ោង11ថ្ងៃទេហើយដោយសារទាំងអស់លោកទាំងអស់អត់បានស្ដាប់ការណែនាំរបស់អ្នករៀបចំគឺឲ្យអស់លោកមកអង្គុយនៅស្ងៀមទៅចុះផ្លូវទៅខ្ញុំកណារខ្ញុំមកបានស្គាល់ទាំងអស់គ្នាដល់តែពេលខ្ញុំកណារស្មានអញ្ជើញនិមន្តមកដល់ទៅក៏អស់លោកទាំងអស់នៅអត់ស្អន់អង្គុយដល់អញ្ចឹងមកដឹងទៅចាប់តាមពីកណារទៅបញ្ចប់ត្រង់ណារកកន្លែងចាប់មិនឃើញរកកន្លែងស្ដៅមិនឃើញឯកាទាំងអស់លោកអត់បានស្ដាប់អំពីការណែនាំបាទអ្នករៀបចំទៅអញ្ចឹងខ្ញុំកណារខ្ញុំក៏អត់មានពេលពេលថ្ងៃរហូតដល់ទទួលអស់លោកបានគ្រប់គ្នាទេតែក៏សូមបដិសិទ្ធានទីនេះទៅបរិវេណនៅក្នុងកោះនេះទាំងមូលជួនៅចិត្តនេះក្តីនៅឆ្ងាយក្តីដោយអំណាចនៃពុទ្ធានុភាពផងសមមានុភាពផងសង្ឃានុភាពផងនៃអានុភាពនៃគុណនៃព្រះត្រៃរតន៍ទាំង3នេះមួយវិញទៀតដោយអំណាចដែលទេវតាដែលជាសមត្ថភាពគ្រប់ព្រះអង្គផងបទុតៈចិត្តដែលមានចិត្តក្នុងនោះទៅបដិស្ថាន
រាល់សេចក្តីប្រាថ្នារបស់ព្រះគុណាគុណម្ចាស់យើងយកព្រះប្រអងគ្រប់គ្រប់គ្នាទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលាអាកាសនេះលោកប្រាថ្នាដោយសម្បត្តិអីដោយបំណងប្រាថ្នាណាសូមឲ្យសម្បត្តិនិងបំណងប្រាថ្នានោះចូលបានតម្រេចដល់លោកទាំងអស់គ្រប់គ្នាដោយអានុភាពនៃគុណនៃព្រះត្រៃរតន៍ដោយអានុភាពនៃព្រះជន្មត្រីដោយអានុភាពនៃសាវកនៃព្រះជន្មត្រីទាំងអស់ហើយបន្តិចទៀតសូមឲ្យលោកទាំងឡាយបានស្ងាត់ហើយបិទភ្នែកម្នាក់មនទីទៅចាស់បន្តិចទៀតនឹងដើម្បីឲ្យអំណាចនៃទេវានុភាពដែលមានក្នុងលោកនេះទៅបដិសិទ្ធិឋាននៅវត្ថុស័ក្តិសិទ្ធិដែលលោកប្រងប្រាថ្នានោះមានចិត្តក្តីមានគ្រឿងលៀបទាំងឡាយក្តីហ្នឹងហើយលោកបិទណែដើម្បីរក្សាភាពស្មឹងស្មាត់មកផ្លែតដើម្បីឲ្យអានុភាពនោះទៅបដិសិទ្ធិឋាននៅវត្ថុដែលលោកទាំងឡាយប្រាថ្នាលោកទាំងឡាយណាមានរូបសូមមកជារូបទៅលោកទាំងឡាយណាមានភ័យសូមមកជាភ័យទៅលោកទាំងឡាយណាមានសោកក៏សូមឲ្យបាត់សោកទៅអញ្ចឹងហើយសូមឲ្យលោកទាំងឡាយអង្គុយចុះដែលស្ងៀមស្ងាត់ទាំងអស់គ្នាតាមនាទីទេហើយអង្គុយទៅបដិស្ទិដ្ឋានគុណលោកទៅខ្ញុំក៏ណាខ្ញុំនឹងចង់ជួបលោកទាំងអស់គ្នាណាតែមានពេលត្រឹមតែម៉ោង11ទេហើយខំក្រោកពីព្រឹកមកជួបបានលោកដែរតែជួបមិនអស់គ្នាត្រូវចេញទៅកម្មវិធីគេហើយដោយកំណត់ម៉ោងកំណត់ពេលវេលារួចហើយអញ្ចឹងមិនចោលអស់លោកទាំងអស់គ្នាទេលោកទាំងអស់គ្នានៅទីនេះទោះមិនបានឃើញមុខដល់ក្តីក៏សូមឲ្យបាននៅអំណាចណាដែលលោកប្រាថ្នាចុះអញ្ចឹងសូមឲ្យលោកទាំងឡាយអង្គុយហើយបដិស្ថិដ្ឋានក្នុងចិត្តមកផ្លែទៅចុះអញ្ចឹងសូមជឿអង្គុយហើយបិទភ្នែកដើម្បីបដិស្ថិដ្ឋានប្រាថ្នានៅអ្វីដែលខ្លួនចង់បាននោះឲ្យវត្ថុទាំងអស់នោះបានសម្រេចដល់លោកទាំងឡាយទយោទេវមនុស្សសានាំងទយោព្រំមាននិមត្តមោទយោនិកសតណ្ណានាំងបរិន្ទ្រីយ៉ាងនមាមិហំដែលអានុភាពនេះទេវតាផងនិកផងព្រំផងទេវតាទាំងឡាយនៅឯដល់អាកាសក្តីនៅផែនដីក្តីដែលមានសេរីដ៏ឧត្តមសូមអនុមោទនានៅបុណ្យដែលជារបស់ខ្ញុំហើយសូមជួយថែរក្សាលោកទាំងឡាយឲ្យបាននៅសេចក្តីសុខស្ដីនិងដេចះតាំងពីនេះតទៅទឹកប្រិតដែលលោកគិតថាជាទឹកមុននោះសូមឲ្យបានសម្រេចជាទឹកប្រិតខ្សែណាដែលលោកគិតថាជាខ្សែមុននោះសូមឲ្យបានជាខ្សែប្រិតវត្ថុលៀបគ្រឿងលៀបគ្រឿងបាញ់ទាំងឡាយសូមបញ្ជាក់ជាវត្ថុដែលបានអភិសេកហើយនៅប្រិតឯណាដែលយើងទាំងឡាយបានស្វាគមន៍បុគ្គលទាំងឡាយតែងប្រាថ្នាដល់យុវផងនៅសម្បត្តិផងនៅសេរីផងយើងទាំងឡាយសូមស្វាគមន៍នៅមុននោះថាបញ្ញាលៀបធាងមហាតេជាងវណ្ណកេតមហាយាសាំងសព្ពសតិតាំងតាំងសណំទោអសេសតោអត្តបរេតាំងជាតាំងប្រិតចន្តំបណមហេបុគ្គលទាំងឡាយណាដែលចាញ់ហើយសូមមានជ័យជំនះឡើងវិញទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានាំងជាយោហន្តុបរាជតោមិរសេនាភិកន្តាសមន្តាទិយទេសយោជនី
ខន្តីមេតាវិធ្យងសេដ្ឋវានិចកុមារពវៀពវេសង្សរន្តោចិត្តចក្ខុងវិសោតិយិបរិយាបណ្ណានិសោតានាំងហេតាយចសុខាយចពុទ្ធតច្ចំវិសោទេត្វាបរិតតំតំបណ្ណមហេតអានុភាពនេះជ័យជំនះផងត្រពផងលៀបផងចូលកើតមានដល់លោកទាំងឡាយថានមោមេសពតិវៀនាំងសរិយញ្ញៈប្រមុចតសទីពមោចតិវៀនាំងវត្ថុលៀបទាំងពវិសតិជីវោសុគរោចមហាលៀបទាំងសរោរិហុកេតុចមហាលៀបទាំងសពបញ្ញវិញ្ញាសន្តិសពតុខង្គវិញ្ញាសន្តិលក្ខណាហង្វន្តនេះសពតិសពេតិវៀមង្បាលយន្តុជាយាសនាកតាពុទ្ធាចេត្វាមិរង្សវីអនង្ចតោសច្ចំសទាំងរាសង្ជាវិង្សជេនរិសភិតនហង្ការតយោពុទ្ធាអតវិសតិនិយកាសប្ទេបតិតិតាមៃហង្មត្តកេតេមនិសរាសិរេបតិតិតាមៃហង្ពុទ្ធោធម្មោចវលោចនេសង្ឃោបតិតិតាមៃហង្អរេសព្ភតនាករោអតយេនេអនរុទ្ធោសរិបតោចតេកនេកោដញ្ញោបតិធិជាស្មងសរិយោវបផង្ករោនិសិនណោសិរិសម្បន្ណោសោតិតោមនុពុគ្គវោប្រមារកសតោអេរោមហេសីចិត្តវត្តកោសោមៃហង្វត្តនេនិច្ចំបតិដ្ឋាសិកនាករោបន្ណោអង្គលមៀលជាឧបលិកម្មសេវលីថេរាបញ្ចអេមេជាតានលាទេចលកម្មមសេសាសៃតិមហាថេរាចិត្តវន្តោជាណរសាចលន្តាសៃលទេជាណហង្កមង្កេសសំតិការតនង្គរតោអាសេតកណេមេតសុតកង្កជាកម្មបញ្ញតោអាសវិមេអង្គលមៀលកង្កខន្ធមូរបរតញ្ចអាដានតយៈសតកង្កអាកាសេចតនង្អាសេសេសាបាកាលង្កតាជានាណាវរសង្យតាសតតបាកាលង្កតាវិទ្ធទេតាទិសានជាតាពីហេរញ្ញតបតវិអសេសាវិនិយំយន្តុអនន្តជីវតេយសាវសតោមេសកិច្ចេញសទាសំពុទ្ធបញ្ចរេចិត្តបញ្ចរមជ្ឈមហេវិហារំតាំងមហិតលេសទាបាលេតមង្សតេតេមហាពុរិសាសភាអិច្ចេវមន្តោសកតោសរៈខោជានិនភាពេចិត្តបតវោធម្មានភាវេនចិតារិសង្ឃោសង្ឃានភាវេនចិតំតរាយោសធម្មានភាវបាលតោចរិយមិចិនបញ្ចរេតេដអានភិមនេះសូមទេវតាទាំងឡាយអនុមោទនាដល់បុណ្យនៃណាដែលខ្ញុំបានធ្វើហើយសម្បទាទេវតាទាំងឡាយនៅលើភ្នំព្រះសមេរៈសុសង្តជំនះដល់ប្រសើរនេះទាំងឡាយនៅតាមទីស្រែចម្ការត្រីញាតស្បាតតាមទីវាលនិងឯដោអាកាសក្តីទេវតាទាំងឡាយនៅតាមផែនដីក្តីនៅនឹងដើមឈើក្តីព្រៃព្រឹក្សាញាតស្បាតនៅតាមអាកាសក្តីសូមអនុមោទនានៅបុណ្យជាតិរបស់ខ្ញុំហើយទៅបដិសតិស្ថាននៅវត្ថុទាំងឡាយណាដែលលោកប្រាថ្នានៅវត្ថុនោះដើម្បីប្រយោជន៍ណានោះសូមឲ្យបានសម្ដេចប្រយោជន៍ណាដែលមិនតក្កតានដល់ឬដែលខុសនឹងច្បាប់រដ្ឋនិងច្បាប់សាសនាប្រយោជន៍ឯណាដែលមិនក្តៅក្រហាយដល់អ្នកដទៃប្រយោជន៍នោះសូមឲ្យបានសម្ដេចគ្រប់តារពើទាំងអស់ទាំងអំពីទីនេះហើយដូចក្នុងបរិវេណនេះដោយ300ម៉ែត្រវត្តជ្រុងទីខ្ញុំបកណាងគួយនេះទៅបរិវេណនេះក៏សូមឲ្យបាននៅសេរីសុខស្ដីទាំងអស់លោកណាប្រាថ្នាយ៉ាងណាសូមឲ្យបានសម្បត្តិយ៉ាងនោះដែលអានុភាពនៃព្រះអតិថិទាំងឡាយដែលមានពណ៌ដូចជាពណ៌នេះនេះតែញ៉ាំងព្រឹត្តពីទាំងឡាយព្រីស្វាងឡើងបានរះហើយក៏នឹងអស់ស្ដង់គុតទៅវិញក្នុងថ្ងៃនេះប្រចាំទាំងឡាយក្នុងថ្ងៃ15កើត
មិនមាននៅពពកនឹងអាប់បាំងយ៉ាងណាតែមានសេរីសួស្តីសូមឲ្យលោកទាំងឡាយមាននៅសេរីសួស្តីយ៉ាងនោះផ្កាយណាជាអ្នកខត្តរិទ្ធមាន108ដួងកាយនោះមានសេរីសួស្តីសត្វទិនទវាយ៉ាងណាសូមឲ្យលោកទាំងឡាយមាននៅសេរីសួស្តីសត្វទិនទវាយ៉ាងនោះចាំតោបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមុនទៅចូលទេរសោយថាបនុស្សោតដោយកាយមនីមានរស្មីដ៏រុងរឿងជាកៅវិសេសអាចញ៉ាំងរស្មីប្រាថ្នាទាំងពួងឲ្យសម្រេចបានតអានុភាពនេះសូមឲ្យលោកទាំងឡាយបានសម្រេចគ្រប់បំណងប្រាថ្នាទាំងអស់សព្វទិវាវចន្តោសព្វរុគវិនិសន្តោនិតិប្រវត្តិវន្តរាយោកៃទីគឺជាកោសវៈអពលាចនសិលិនតនិច្ចំវុទ្ធាបច្ចាយណោចត្តារោធម្មាវធម្មទេអាយុវណ្ណោសុខំតលាំ